្យាធម្មាពុទ្ធាសំសួរថាតើពាក្យសតិចិត្តវិញ្ញាណនិងបញ្ញាខុសគ្នាដោយម្ដេចមួយទៀតតើហេតុអ្វីបានជាអ្នកខ្លះធ្វើអាក្រក់ក្នុងសង្គមតែជីវិតរស់នៅសុខស្រួលទៅវិញចិត្តនិងវិញ្ញាណជាធម្មជាតិតែមួយក៏ប៉ុន្តែគ្រាន់តែប្រើពាក្យខុសគ្នាជាវេវៈចនៈសព្ទចិត្តនឹងមានឈ្មោះច្រើនមានពាក្យថាមនៈមានសៈបណ្ឌរៈចិត្តវិញ្ញាណហតិយៈមានប្រើច្រើនប៉ុន្តែគណនយមន័យខុសៗគ្នាតិចតួចប៉ុន្តែបើធម្មជាតិតែមួយទេចិត្តផែតែគិតចឹងទៅវិញ្ញាណផែតែដឹងរឿងរ៉ាវអីចឹងទៅមិនធម្មជាតិវាតែមួយសតិគឺការភ្ញាក់រលឹក awareness ហើយដល់ទៅតួបញ្ញាគឺសំដៅទៅដល់តួសភាវៈធម៌ដែលដឹងនៅ all characteristic of nature ហ្នឹង SDR គឺដឹងសភាវៈធម៌ទាំងឡាយហ្នឹងតាមសេចក្តីពិតរបស់វាដឹងហេតុដឹងផលច្បាស់លាស់ហើយសំណួរសួរថាអ្នកខ្លះធ្វើអាក្រក់ក្នុងសង្គមតែជីវិតរស់នៅសុខស្រួលអាហ្នឹងយើងអ្នកមើលយើងជាឃើញគេសុខមិនមែនតែទៅជីវិតនេះយើងគ្រាន់តែឃើញថាគេមានទ្រព្យគេមានតំណែងគេមានអីអីយើងយល់ថាហ្នឹងសុខតែយើងអត់ព្រមឃើញថាហ្នឹងជាអន្តៈទេអ្នកដែលលះបង់អាហ្នឹងឃើញអាហ្នឹងជាអន្តៈនៅពេលដែលយើងឃើញអានឹងជាអន្តៈបានយើងឃើញថាអ្នករស់នៅក្នុងអំពើអាក្រក់នឹងអត់សុខទេប៉ុន្តែបើយើងស្រឡាញ់មុខមាត់ស្រឡាញ់ទ្រព្យស្រឡាញ់តំណែងដែរយើងឃើញថាមនុស្សបានអានឹងសុខអញ្ចឹងណាគឺសុខយើងឲ្យនិយមន័យទៅលើអានឹងឧទាហរណ៍ថាប្រៀបធៀបមនុស្សកើតលមាស់ហើយនឹងមនុស្សអត់កើតលមាស់អញ្ចឹងណាមនុស្សអត់កើតលមាស់ក៏អត់មានអីអេសហើយដល់ពេលមនុស្សកើតលមោះវាបានអីអេសស្រួលធ្វើមុខស្រួលអញ្ចឹងយើងអ្នកអេសដែរយើងស្រួលដែរយើងឃើញថាតែមនុស្សកើតលមោះមិនអេសស្រួលអានោះអត់កើតលមោះអេសអត់ស្រួលដែរនៅក្នុងប្រសូតមួយព្រះអង្គត្រាស់ថាមនុស្សភិក្ខុទាំងឡាយប្រសិនបើក្នុងលោកនេះមានសេចក្តីសុខពិតតែប៉ុនចុងកញ្ចក់ដៃតថាគតបាច់និយាយធរបេសកកម្មតថាគតត្រូវបញ្ចប់ប្រសិនបើវាមានសុខពិតតែប៉ុនកញ្ចក់សុខក្នុងអីក៏ដោយឲ្យតែក្នុងរឿងកាមគុណហ្នឹងក្នុងរឿងទ្រព្យសម្បត្តិយសៈតណៈយសៈតំណែងអីទាំងអស់ហ្នឹងវាមានសុខបើប៉ុនកញ្ចក់ដៃហ្នឹងចូលឲ្យដល់ទៅបើមិនដឹងថាមិនដឹងសុខត្រង់ណាទេទុកតូចក្ដងតូចទុកធំក្ដងធំអ្នកខទុកតាមអ្នកខអ្នកធំទុកតាមអ្នកធំអ្នកដើរលេងក៏ទុកតាមអ្នកដើរលេងណាអាសបាយចូលពេកហ្នឹងសើបញ្ហាទាំងអស់ដូចពេទ្យចិត្តសាស្ត្រក៏គេនិយាយដែរថាអាពេកណាអា stress ពេកអា lonely ពេកក៏បញ្ហាអាសបាយពេកក៏សុទ្ធតែរឿងជំងឺវាមានតែរឿងកដាលកដាលដែរនៅក្នុងគាថាមួយដែលព្រះអង្គត្រាស់ច្បាស់កន្លែងហ្នឹងឧទាហរណ៍ថាបាបបបស្តីភត្រង្គាវៈបាបੰដបច្ចតិយតិយបច្ចតិបាបੰអធបាបបបានេះបស្តី
ដរាបណាអំពើអាក្រក់មិនតន់ឲ្យផលបុគ្គលពៀលតែងសម្គាល់ថាអំពើអាក្រក់ហ្នឹងល្អព្រោះវាបានសុខវាបានអីចេះចេះចេះលុះតែវាទុំវាឲ្យផលមកទើបដឹងថាអំពើអាក្រក់ពិតជាអាក្រក់មែនដឹងលើខ្លួនឯងមកបាច់អីថ្ងៃក្រោយប៉ុន្តែពេលប្រព្រឹត្តវាផ្អែមវាឆ្ងាញ់ដោយមនុស្សផឹកទឹកឃ្មុំដែលមានថ្នាំពុលក្នុងនឹងដែលមិនដឹងអញ្ចឹងណាស់ណាថាផឹកទឹកឃ្មុំនឹងមិនផ្អែមណាស់ណាថាធ្វើបាបមិនសុបាយធ្វើបាបសុបាយទៅរំលោភគេក៏សុបាយដែរសុបាយនឹងអារំលោភគេនោះឃើញអត់ទៅលួចគេក៏សុបាយដែរលួចបានមកវាសុបាយដល់ប៉ុន្តែទោសនឹងវាមានបាត់ណាដូចទឹកឃ្មុំអញ្ចឹងវាមិនសំខាន់ថាផ្អែមប៉ុណ្ណាទេប៉ុន្តែសំខាន់អាពុលនៅតែពុលអញ្ចឹងដល់ពេលវេលាវាធ្វើទុកហើយឃើញទេអើចំណាយរឿងល្អវិញចឹងដែរភៈត្រោបៈបាសតិបាបੰយាវៈភៈត្រੰងនបច្ចតិយតិជាអីចឹងដែរបល័យចាំអស់ថារីឯបុគ្គលល្អខ្លះអំពើល្អខ្លះនៅពេលធ្វើវាអត់ឃើញថាវាបានសុខទេសំកល់ថាវាមិនល្អទៅវិញព្រោះធ្វើល្អគេធ្វើបាបអីចេះចោះប៉ុន្តែដល់ពេលវាឲ្យផលទៅដឹងថាអំពើល្អហ្នឹងមានមែនល្អមែនហ្នឹងឯងឧទាហរណ៍ថាយើងអត់សប្បាយចោះពេលយើងសំកល់ខុសឧទាហរណ៍ដូចស្មាពីក្មេងពីក្មេងលោកឪពុកមិនឲ្យដើរលេងញ៉ៃញ៉ៃទេសំបីតកុនវីដេអូអីគេចាក់មីក្រូលឺដល់ហ្នឹងត្រូវឲ្យទៅបានឲ្យបើមិនឲ្យទៅអត់គឺថាណោតាមម៉ាត់ទេតេតាមម៉ាត់ដេកយំកូនគេនិយាយពីដើរកាត់ស្រូវកាត់ភ្លៀងទៅមើលគេសុបាយឃើញណាសុបាយសុបាយរហូតដល់គិតខ្លួនឯងមានពេលខ្លះណាអាទូចមានតែណាកាលហ្នឹងគិតអូអញដូចអត់ស្រឡាញ់អញពួកកូនគេដើរលេងបានតាមចិត្តឯងអត់បានឃើញណាពេលហ្នឹងយើងឃើញថាបេះដូងល្អរបស់គាត់ហ្នឹងយើងឃើញថាអត់ល្អទេបើសួរថាឥឡូវមើលអ្នកដើរទាំងអស់គ្នាចង់បញ្ចប់អ្នកដើរទាំងអស់គ្នាទៅណាអស់ហើយជីវិតគាត់បែបម៉េចគាត់សុបាយពេលហ្នឹងក៏ប៉ុន្តែសួរថាគាត់អភិវឌ្ឍជីវិតគាត់កើតទេអត់ទេព្រោះគាត់ដាក់ទៅក្នុងការសុបាយហ្នឹងអស់ហើយខ្វះពេលរៀនសូត្រខ្វះពេលអភិវឌ្ឍខ្លួនឯងហើយគាត់មិនខ្ញុំតែមិនឲ្យដាល់ទេឲ្យរៀនឲ្យសូត្រនៅផ្ទះមើលសភៅអីចឹងមានពេលខ្លះឲ្យទៅឧទាហរណ៍ថាឲ្យទៅមើលកំណត់ម៉ោងទៀតពួកគេចាក់ចាក់ទល់ភ្លឺវីដេអូកាលនោះតាមស្រុកតាមស្រែហ្នឹងគាត់កំណត់ម៉ោង10ម៉ោង10ឬក៏ម៉ោង11មកវិញមកដេកហ្នឹងហើយដើរមកវិញហ្នឹងស្រក់ទឹកភ្នែកអញ្ចឹងយើងឃើញថាអាការកំណត់របស់គាត់ហ្នឹងធ្វើឲ្យយើងកើតទុក្ខប៉ុន្តែដល់លទ្ធផលផ្លែផ្កាយ៉ាងម៉េចដល់ពេលយើងឆ្លងផុតដំណាក់កាលហ្នឹងបានយើងដឹងថាអូបើសិនជាឪពុកអញបដោយអញដូចតែបដោយគេគ្រប់គ្នាអញ្ចឹងអញមិនដឹងស្អីវិញទេអញហ្នឹងឃើញទេអញ្ចឹងល្អអាក្រក់វាមានដូច្នេះនៅពេលដែលយើងឃើញមនុស្សចាយលុយហឺហាអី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 យើងឃើញថាគេសុកអាហ្នឹងគាត់បោកតែខ្លួនគាត់ដែរហ្នឹងណែហើយនៅពេលដែលយើងឲ្យតម្លៃថាអាហ្នឹងសុកដែរបានយើងថាអូគេបានសុកប៉ុន្តែពិតបើឃើញថាគាត់កំពុងបំរើកិលេសខ្លួនឯងមានសុកស្អីវាសុកអីជីសោមនោះមកបែបគាត់នឹងដឹងថាអឺអញមាននេះអញមាននោះអញចេះអញចេះសើរឿងច្រឡំទាំងអស់ហ្នឹងហ្នឹងធាតុពិតរបស់ទាំងអស់នេះបើប្រើក្នុងតម្រូវការអត់បញ្ហាទេព្រះអង្គក៏សម្ដែងថាសេចក្តីសុខរបស់កុហកមានទ្រព្យអដ្ឋិសុខ
ណាបរិភោគកសុកប្រើប្រាស់ទ្រពមានទ្រពហើយបើប្រើប្រាស់ទ្រពហ្នឹងហើយអនវច្ចៈសុកមិនជពៈបំណុលគេអីអីចឹងហើយនឹងការងារប្រាស់ចាទោះប៉ុន្តែសុកព្រោះមានហ្នឹងព្រះអង្គចង់សំដែងពីរឿងមានប្រើប្រាស់តាមតម្រូវការឧទាហរណ៍ថាយើងឈឺអត់មានលុយទៅពេទ្យពិបាកឃើញទេយើងត្រូវទៅដំណើរឆ្ងាយអត់មានសុហុយពិបាកអញ្ចឹងគ្រាន់តែជាតម្រូវការហ្នឹងហើយអញ្ចឹងបានព្រះអង្គអនុញ្ញាតឲ្យភិក្ខុប្រើប្រាស់នៅក្នុងតម្រូវការមិនអន់សមមានឯរឿងភិក្ខុសង្ឃប៉ុនកុហករឿងផ្សេងតាមមើលវាលែងឃើញមនុស្សធ្វើអាក្រក់បានសុខមើលលែងឃើញសោមមនុស្សសោចហេះហាស់អីជាមួយទ្រព្យសម្បត្តិមានឃើញតាប៉ុន្តែឲ្យអាត្មាគិតថានៅនឹងបានសុខអត់យល់ចឹងអត់ជឿការសោចរបស់គាត់ស្មើនឹងគាត់លំហឲ្យអេះប៉ុណ្្នឹងឯងមានស្អីហើយគាត់ចង់មានវេលា4 10មានទៅមានការច្រើនខ្វល់ការច្រើនប៉ុន្តែមិនបានន័យថាមិនឲ្យមានទេមានមុំត្រឹមតម្រូវការទីហោថាមានតែផ្ទះមួយអីប៉ុណ្្នឹងមកលំមនៅបានពូតម្រូវការតែប៉ុណ្្នឹងតាប៉ុន្តែដើម្បីបង្ហាញគេថាត្រូវមានច្រើនដល់មានច្រើនសួរថាមានអីបន្តិចស្អីដូចមានថាមានហ្នឹងលោភៈតាច្រើនបន្តិចខ្វល់បន្តិចច្រើនបន្តិចខ្វល់បន្តិចថ្មាធ្លាប់លើគេនិយាយពីអ្នកមានកំពូលមួយនៅស្រុកយើងយើងមើលពីចង្ងាយទៅឃើញតែគាត់សុកចេះសុកចូលលុយចូលទាំងបាវហ្នឹងឯងចេញទាំងបាវហ្នឹងឯងណាពេលមួយគាត់និយាយប្រាប់អ្នកស្និទ្ធស្នាលគាត់ថាគេមើលមកគាត់មិនដឹងស្អីទេគាត់នឹងមិនដឹងថាអស្ចារ្យប៉ុណ្ណាទេប៉ុន្តែគាត់ប្រាប់ត្រង់ទៅចុះពេលដែលខ្ញុំយល់ថាខ្លួនឯងបានសុខមានតែ2ពេលពេលសវឹងហើយនឹងពេលដេកលក់ក្រៅពីហ្នឹងគឺខ្វល់រហូតតែយើងមើលទៅអស្ចារ្យកាលាហោមគង់បានស៊ីអាហ្នឹងយើងមើលយើងមើលតាយើងមើលតាដូចពាក្យសាមញ្ញគេនិយាយថាយើងឃើញស្បែកជើងគេពាក់នឹងស្អាតយើងអាចមើលឃើញថាវាស្អាតប៉ុន្តែពាក់ស្រួលឬមិនស្រួលខ្លួនគេបានដឹងថាហ្នឹងវាយ៉ាងម៉េចជាងការវាស្អាតមើលពីក្រៅពាក់ទៅវាឈឺជើងតែយើងជាថាស្រួលជំនួសគេទៅអាហ្នឹងយើងថាទេហើយអាត្មាពិសោធន៍មើលជីវិតហ្នឹងចឹងមែនការពីក្មេងដែលអត់មានអីហ្នឹងជាគិតថឹងបើមាននេះមិនដឹងអស់ចាមិនទេនឹងដល់មានហ្នឹងមិនដឹងមានស្អីគិតទៅបើសិនជាគេមានផ្ទះថ្មនៅគេមានឡានជិះមិនដឹងមិនទេដល់ពេលអាត្មាទៅគៀកអ្នកមានហ្នឹងមិនដឹងថាអូយរឿងខ្លះពិបាកដោះស្រាយជាងរឿងអ្នកក្រទៀតមិនដឹងស្អីនឹងស្អីអញ្ញាអញ្ញាយអារឿងកប៉ិកកប៉ុកអារឿងស្អីស្អីឆ្លោះគ្នាខ្លះគិតលឹងជ្រុះសក់ហើយស្មាទៅជួបកាលនៅរៀនពេញស្គាល់ជាគិតទាំងមើលតំណងស្គាល់មុនតំបងតំណងឡានក៏មានម៉ូតូក៏មានផ្ទះហ្មងជាន់គៀនតិចដឹងតិចគៀនតិចដឹងតិចអូក្តៅហ่ะក្តៅហ่ะក្នុងនេះក្តៅចូលឡើងចូលឡើងស៊ីមផុតគាត់លែងគ្នាប្តីពុនណាយើងមើលទេនឹងយើងមើលទេមែនតើនៅវាមិនដូចយើងឃើញទេអញ្ចឹងបានចាស់និយាយថាជាគៀងផ្ទះនណាវាភ្លឺផ្ទះនឹងហើយព្រះអង្គត្រាស់ហើយថាណដ្ឋខន្ធៈសមាទុក្ខាគ្មានទុក្ខណាស្មើដោយខន្ធនឹងទេមានជីវិតមានរូបមានរាងកាយនឹងទុក្ខហើយអ្នកមកសោចអ្នកមកអីនឹងមិនប្រកាសថាអត់មានបញ្ហាទេអាត្មាពិសោធន៍មនុស្សអ្នកមានហើយ
និយាយដំបូងគាត់ធ្លាប់សង្គមមកពូសង្គមយើងអួតគ្នាជៀនពេជ្រតើណាថ្លៃទៅអីអីអួតទៅអួតដល់អស់ចិត្តទៅតែមកជួបថ្មគាត់និយាយតើគាត់មាននេះមាននេះមាននេះអឺអស្ចារ្យអស្ចារ្យថ្មដំបូងថ្មចិត្តសើគាត់អស្ចារ្យអស្ចារ្យតែថ្មចម្រៀលតិចតិចតិចហ្នឹងហើយច្រើនអត់ដីក៏ច្រើនអីក៏ច្រើនរាប់រយហិតតើអីណាណៃណាណៃណាណៃណាថាល្អជីវិតក៏ហោះត្រូវល្អមែនពួកគាត់ប្រឹងប៉ិនកុំច្រឡំថានឹងសុខកាន់តែមានយំកាន់តែព្រួយថ្មមិនបាច់ទៅមើលទេថ្មថាអញ្ចឹងមកសុខគាត់ចេញមកដល់អាលោកបាណាអ្នកនោះគេយកអស់ប្រហែលហាត់តាចឹងចេះចេះស៊ីយើងចេះឃើញសុខប៉ុណ្ណាអាខាងក្រោយ behind the scenes ហ្នឹងហើយពួកយើងមើលមនុស្សរាល់ថ្ងៃយើងមើលតែដូចអារឿងកុនគេផលិតហើយនឹងវាយគ្នាអូអស់ចាអស់ចាទោះទៅមើលអាវីដេអូខាងក្រោយលោតខុសធ្លាក់ដេកពេតញយអានោះនឹងក្រោយអាហ្នឹងមិនមែនតែនប៉ុន្តែយើងមើលរាល់ថ្ងៃឃើញគ្នាឃើញគេសុខឃើញគេអីហ្នឹងឃើញតែគេបរហាញពីមុខទេអាញឹមអាញឹមគេជិះឡានទំនើបគេជិះស្អីគេពាក់ពេជ្រគេចាយលុយគេចូលហាងគេស្អីស្អីហ្នឹងយើងឃើញថាស្អីគេបរហាញនឹងក្រៅទេទៅណានោះអាខាងក្រោយនោះយើងអត់ឃើញទេនឹងរឿងកុនចង់មើលអាកុនមែនតែនកុំមើលអារឿងគេថតហើយទៅមើលអាខាងក្រោយឆាកមែនតែនមិនអានោះហើយឈ្មោះកុំស្ដាយក្រោយអឺសួរលោកម្ចាស់គ្រូក្នុងពុទ្ធសាសនាថាមិនមានវណ្ណៈទេចុះហេតុអ្វីលោកសង្ឃនៅពេលបួសបែរវណ្ណៈខ្ពស់ជាងគេវាមិនមែនរឿងវណ្ណៈទេការគោរពគ្នាការឲ្យតម្លៃទៅតាមគុណធម៌ដែលមាននៅក្នុងចិត្តពពុទ្ធវណ្ណៈគឺការប្រកាន់ប៉ុន្តែការគោរពជារឿងមួយផ្សេងឧទាហរណ៍ថារវាងម្ដាយនិងឪពុកកូនត្រូវគោរពឪពុកម្ដាយមិនមែនឪពុកម្ដាយប្រកាន់វណ្ណៈទើបកូនគោរពនោះទេតែជាកិច្ចដែលកូនគួរគោរពឃើញទេវណ្ណៈគេអាងទៅលើទ្រព្យសម្បត្តិគេអាងទៅលើវង្សត្រកូលគេអាងទៅលើកិត្តិយសគេឈ្មោះឬក៏តណែងយសៈនឹងដែលហៅថាវណ្ណៈការប្រកាន់ក៏ប៉ុន្តែការគោរពមិនមែនទល់តែនៅប្រកាន់ទើបយើងគោរពទេខុសគ្នា completely different ឧទាហរណ៍មកលើកឧទាហរណ៍កាលព្រះអានន្ទចេញទៅបួសបួសនឹងបួសជាមួយក្សត្រប្រមាណអង្គទៀតមានផតិយៈមានអីមានទេវតាអីដែរទៅបួសនឹងក្សត្រប្រមាណអង្គអនុរុទ្ធអីក៏ទៅដែរហើយទៅនឹងមានខ្មាន់ប្រកែម្នាក់ទៅបួសដែរគឺឧបលីឧបលីនឹងដែលល្បីខាងវិន័យនឹងអ្នកបំរើស្ដេចទេអញ្ចឹងនៅពេលទៅបួសដោះអលង្ការអីឲ្យឧបលីនឹងយកអលង្ការត្រឡប់ទៅវិញចាយទៅប៉ុន្តែទៅតាមពាក្យកណ្ដាលភ្លុកក៏គិតថាអូអញជូនបរិជ្ជបុត្រទាំងអស់មកបួសហើយយកអលង្ការទៅវិញលោតតែទៅដល់
គឺឃើញថាអញសម្លាប់ព្រះយបុត្រទាំងអស់ហ្នឹងយួរអលង្ការអញងាប់ហើយអញ្ចឹងទៅទេពយួរចោលក្នុងដើមឈើក៏រត់ទៅបួសដែរដល់ពេលអញ្ចឹងទៅបួសអញ្ចឹងជាធម្មតាឧបល័យហ្នឹងជាអ្នកបំរើកូនស្ដេចទាំងអស់ហ្នឹងដល់ពេលបួសអានន្ទលោកមានសំណុំពរឲ្យឧបល័យនឹងបួសមុនដោយលោកគិតឃើញថាគាត់នឹងតាមបំរើយើងនឹងយូរណាស់ហើយព្រោះតែវណ្ណៈខុសគ្នាមួយស្ដេចមួយអ្នកបំរើឥឡូវចង់ឲ្យគាត់បួសមុនដើម្បីឲ្យខ្លួនឯងនឹងបានគោរពបដិបត្តិម្ដងអញ្ចឹងការគោរពនៅក្នុងពុទ្ធសាសនាហ្នឹងមិនមែនព្រោះប្រកាន់វណ្ណៈទេព្រោះការគោរពខុសគ្នាណាមិនមែនជាតម្រូវការថាឯងត្រូវគោរពយើងទេមិនមែនឯងប្រកាន់វណ្ណៈណាឯងត្រូវគោរពយើងអាហ្នឹងប្រកាន់ប៉ុន្តែនៅក្នុងធម្មវិន័យនេះជាការគោរពចិញ្ចពីចិត្តដឹងបុគ្គលដែលគួរគោរពណាដូចគ្រូនឹងសិស្សឃើញណាដូចគ្រូនឹងសិស្សសិស្សគោរពគ្រូមិនមែនប្រកាន់វណ្ណៈនេះកាត់ចិញ្ចពីការដឹងគុណទៅគោរពគ្រូមិនគ្រូថាណាឯងត្រូវគោរពយើងមិនមែនខុសគ្នាបងប្អូនត្រូវគោរពបងមិនចាំបាច់បងថាណែងត្រូវគោរពយើងមែនទេចាស់យើងត្រូវគោរពចាស់ព្រឹទ្ធាចារ្យក្នុងនាមជាគាត់ជាអ្នកកើតមុនមិនព្រោះវណ្ណៈពាក្យគោរពចាស់ព្រឹទ្ធាចារ្យមិនមែនទល់គាត់ចាស់ឲ្យមានទៀតអត់ទេចាស់អ្នកក្រក៏ដោយអីក៏ដោយទូនាទីក្មេងហ្នឹងគឺគួរតែមានសេចក្តីគោរពចំពោះចាស់អាហ្នឹងមិនជាការប្រកាន់ទេមែនទេកើតពីការគោរពក្នុងវណ្ណៈកើតប្រកាន់ឲ្យអ្នកគោរពខ្លាចខុសគ្នាណាក្នុងធម្មវិន័យនេះការគោរពកើតចេញពីការកោតក្រែងពីការជ្រះថ្លាកើតពីការជ្រះថ្លានិងការគោរពនឹងធម្មវិន័យព្រះអង្គឲ្យគោរពគ្នានឹងកើតពីការជ្រះថ្លានិងសេចក្តីជ្រះថ្លាដឹងគុណដល់វណ្ណៈវាកើតពីការប្រកាន់ហើយនឹងការខ្លាចខុសគ្នាដល់ប្រកាន់អញ្ចឹងមនុស្សគោរពគោរពព្រោះអីមិនមែនដឹងគុណដឹងអនន្តអីទេមិនគោរពឃើញបុគ្គលគួរគោរពខ្លាចគេព្រោះឯងអ្នកបម្រើគេបើមិនគោរពគេមិនកើតស៊ីខុសគ្នាការប្រកាន់វណ្ណៈវាជាទូអកុសលដល់ក្នុងការគោរពគ្នានៅក្នុងធម្មវិន័យនេះវាកើតពីអបច្ចាយណៈអបច្ចាយណៈគឺជាមហាកុសលខុសគ្នាប៉ុន្តែបើគេយកទៅប្រើយ៉ាងម៉េចអានឹងវាជារឿងបុគ្គលប្រើច្រឡំតែគេតម្លើងតិចទៅតិចទៅគេឲ្យតណៃនេះទៅតិចទៅគេឲ្យតណៃនោះទៅអាមានអ្នកវាឡើងតាមនឹងតាមនឹងតាមនឹងអានឹងរឿងច្រឡំរបស់មនុស្សរឿងផ្សេងណាប៉ុន្តែអ្វីដែលព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យមនុស្សចេះគោរពគ្នាគឺការចេញពីការដឹងគុណហើយនឹងការជ្រះថ្លាការគោរពគោរពអត់មានសម្ពាធទេការគោរពអត់មានសម្ពាធទេតែវណ្ណៈបង្កើតការខ្លាចការខ្លាចមានសម្ពាធត្រូវតែធ្វើសសីណាខ្លែមគុំឲ្យសពគ្រប់មកគណាស្ដាប់លោកម្ចាស់គ្រូទៅភ្លឺភ្នែកដឹងច្បាស់អ្វីល្អអ្វីអាក្រក់ខ្ញុំគណាជួយចិត្តស្ដាប់ណាស់នៅពេល
ទំនេរម៉ោងណាស្ដាប់ហើយធ្វើឲ្យយល់ច្បាស់ណាសូមអរគុណព្រះសាធុអានឹងជាកដោនឹងមិនដឹងថាអ្នកស្ដាប់នឹងនៅឯណាទេនឹងរស់នៅយ៉ាងម៉េចបានសុខរស់នៅរៀងរៀងខ្លួនក៏ប៉ុន្តែឲ្យតែបានដឹងថាការណាយល់ពីការបង្រៀនរបស់ពុទ្ធទៅធ្វើឲ្យជីវិតនឹងធូរស្បើយមានពន្លឺក្នុងការគិតពិចារណាទៅជា decisive មាន decisiveness មានសម្រេចចិត្តអ្វីខុសអ្វីត្រូវបានដោយខ្លួនឯងហ្នឹងឯងបន្ទូបញ្ញាដែលវាកើតឡើងហើយតែកើតមកថឹងធ្វើចេះតិចខុសទៅតិចចេះខុសទៅធ្វើបុណ្យតិចអានឹងយើងអត់តន់បានទទួលអីតែកាលណាយើងចេះសម្រេចចិត្តថាហ៊ានធ្វើយ៉ាងនេះខុសយ៉ាងនេះត្រូវអានឹងមានន័យថាយើងមានខ្លួនឯងណានេះជាកាដូមួយសាធុមុទិតាអណាចអង្គរសំណួរមួយទៀតតើភេទជាស្ត្រីពិតកើតកម្មមិនល្អជាងភេទបុរសមែនឬព្រោះស្ត្រីតែងរងទុក្ខខ្លាំងជាងបុរសតើកម្មអ្វីជំរុញឲ្យកើតជាស្ត្រីឬបុរសបានអឺវិបាករបស់កម្មជាអចិន្ត័យបងត្រាស់ណាតែយើងអង្គុយវិភាគទៅវាបានតែវែកញែកចឹងទៅប៉ុន្តែឲ្យអ្នកណាទៅហែកមើលថាស្អីគេអាមុននឹងស្អីគេហែកមើលវាមិនឃើញទេប៉ុន្តែគ្រាន់តែយើងសរុបមកថាដែលវាបានមកទុកជាងលំបាកជាងវាមិនមែនផលល្អទេវាពិតជាផលនៃកម្មដែលមិនសូវល្អឧទាហរណ៍ទុកព្រោះរដូវឃើញគឺទុកវេទនាពេលភេរៀតម្ដងម្ដងម្ដងពុទ្ធមាមានប្អូនស្រីស្មាដឹងគាត់ជុកពោះគាត់ពិបាកគាត់អីឥឡូវយើងសិក្សាពីធម៌នឹងហែកអានឹងមើលអតុកវេទនានឹងស្អីគេជាកាយវិញ្ញាណទុក្ខសហកតកាយវិញ្ញាណហើយនឹងជាចិត្តអីអានឹងជាតួអកុសលវិបាកដែលវាឲ្យឈឺឲ្យពិបាកឲ្យអត់ស្រួលខ្លួននឹងវាជាអកុសលវិបាកវាជាផលរបស់កម្មអាក្រក់ណាមួយនឹងអឺហេតុឆ្លងតលេឈឺទៀតតងុនប្របាក់ទៀតតួប្របាក់តួអីទាំងអស់ហ្នឹងសុទ្ធតែជាអកុសលវិបាកអញ្ចឹងវាមិនមែនជាផលរបស់កម្មល្អទេយើងអាចហែកមើលអញ្ចឹងបានហ្នឹងហើយប៉ិនបើឲ្យទៅច្បាស់ថាស្អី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 មែនតើហ្នឹងយើងដឹងបានទេពីមុនប៉ិនយើងដឹងថារាល់ពេលដែលទុក្ខសហកតកាយវិញ្ញាណកើតឡើងអញ្ចឹងមិនសិក្សាពីធម៌ទៅវាច្បាស់អញ្ចឹងគឺជាផលនៃអកុសលកម្មហើយនៅក្នុងពសោតលោកនិយាយពីរឿងទោសកាមេសុមិច្ឆាចារៈដូចច្រើនអញ្ចឹងប៉ុន្តែបើយើងទៅវែកញែកខុសត្រូវលើសខ្វះគ្នាលទ្ធផលគឺយើងអន់ចិត្តដល់ពេលយើងសិក្សាបំបែកបរមត្ថធម៌លែងមានប្រុសលែងមានស្រីលែងមានពីណាក្រាន់បើជាងគឺនៅលើតួបញ្ញាតួសទ្ធាឯកើតឡើងហើយណាធម្មាបណៃតាធម្មានៅពេលដែលប្រព្រឹត្តធម៌វាអត់មានរឿងប្រុសក្រាន់បើស្រីក្រាន់បើឲ្យប្រុសធ្លាក់នរកមកកកស្រីឡើងឋានសួគ៌មកកកប្រុស
លងងងអត់បានការមកកុកស្រីគេរៀនចេះគេធ្វើមន្ត្រីមកកុកស៊ីទីបំផុតយើងឈប់បែងចែកអាហ្នឹងថាហ្នឹងវាប្រមាណប៉ុណ្្នឹងចោះពោះភេទនេះយើងមិនអាចទៅកែអីបានទេអមានរឿងតាក្នុងសម័យពុទ្ធកាលមានភិក្ខុនៃមួយអង្គលោកប្រព្រឹត្តប្រតិបត្តិធម៌ហើយមានគេបង្អាប់ថាស្រីបញ្ញាក្លីប្រវាយពីធ្នប់ហ្នឹងមករស់ធោះស្អីនាងថាបញ្ញាគ្មានប្រុសគ្មានស្រីទេគ្មានស្អីរារាំងមិនឲ្យយើងឃើញសច្ចធម៌ឡើយស៊ីអញ្ចឹងភេទ not a boundary ភេទមិនមែនជាព្រំដែនកំណត់មិនឲ្យឃើញសច្ចធម៌ទេអញ្ចឹងឃើញសច្ចធម៌ឲ្យតែបញ្ញាមានប្រុសក៏ដោយស្រីក៏ដោយមនុស្សល្អមានប្រយោជន៍ប្រុសក៏ដោយស្រីក៏ដោយប៉ុន្តែ gender យើងកែមិនបានទេកែ something wrong ហ្នឹងអញ្ចឹងយ៉ាងណាយ៉ាងហ្នឹងទៅប៉ុន្តែយើងធ្វើអីជាប្រយោជន៍នៅពេលណាដែលសិក្សាពីបរមត្តធម៌ខុសគ្នាតាភាវរូបបន្តិចអដ្ឋិភាវរូបនិងបរិស័កភាវរូបខុសគ្នាតាបន្តិចហ្នឹងឯងប្រុសហើយស្រីខុសគ្នាតាបន្តិចហ្នឹងឯងអដ្ឋិភាវរូបហើយនិងបរិស័កភាវរូបដោយឡែកនាមធម៌បញ្ញាមានសទ្ធាសតិហិរិអតបៈអីទាំងអស់ហ្នឹងអត់មានខុសគ្នាទេហ្នឹងឯងគឺដល់ហើយហ្នឹងមិនបាច់អន់ចិត្តអីទេអសុគុនីឈិននៅសួរថានៅពេលដែលគេធ្វើអំពើមិនគប្បីជាមួយយើងខ្លាំងតើហេតុអីក៏អំពើទាំងអស់នោះមិនកាច់បំបាក់ភ្លាមភ្លាមទៅហ្នឹងហើយយើងចង់ទៅឲ្យអ្នកធ្វើអាក្រក់នឹងប្រកាច់ងាប់ភ្លាមហ្មងឯងគ្រប់យ៉ាងវាមានហេតុរបស់វាហ្នឹងហើយដូចមកលើកឧទាហរណ៍អញ្ចឹងអ្នកខ្លះគាត់មិនសូវធ្វើអំពើជាប្រយោជន៍ទេប៉ុន្តែគាត់រស់នៅមិនជាពិបាកប្រមាណដូចស្មាធ្លាប់ឧទាហរណ៍អញ្ចឹងថាអ្នកខ្លះគេធ្វើស្រូវពីឆ្នាំមុនមកបានផលច្រើនទុកលឹង4 10ចម្រុកអញ្ចឹងទៅដល់តែឆ្នាំហ្នឹងគេអាចបានធ្វើដើរទៅជួលមន់ដើរទៅលេងដើរទៅផឹកស្រាប៉ុន្តែគេអត់ខ្វះខ្សៅហូបមកពីអីមកពីអាស្រូវគេនឹងវាសល់អញ្ចឹងពេលហ្នឹងគាត់ធ្វើអំពើមិនល្អក៏ពិតមែនប៉ុន្តែអាផលល្អរបស់គាត់វានៅមានយើងទៅកាច់បំបាក់មិនបើអាផលល្អវានៅមានហ៎ដល់យើងខំធ្វើល្អសឹងអីប៉ុន្តែវាអាក្រក់ពីមុនយើងមិនដឹងណាវាចេះតែឲ្យផលមកជាងបានយើងមើលតែរឿងបច្ចុប្បន្នហ្នឹងយើងវានិច្ឆ័យជីវិតនេះអត់បានទេគ្រប់យ៉ាងវាមានហេតុរបស់វាហើយដូចយើងទៅអង្គុយឆ្ងល់អ្នកខ្លាំងអង្គុយមើលទូទាស់តាមភ័ក្រមកធ្លាប់លើចាស់ចាស់គាត់និយាយទៅទូស្រីហ្នឹងវាអាក្រក់យេមីនេះអីក៏អាក្រក់អីអាក្រក់ម៉េះមិនងាប់ទៀតគេតែងអញ្ចឹងហ្នឹងហើយថតហើយគេសើចដាក់គ្នាហ្នឹងប៉ុន្តែយើងមើលវានិច្ឆ័យត្រឹមតែ screen ដែលយើងឃើញណាយើងវានិច្ឆ័យមិនត្រូវព្រោះរឿងថតមកអញ្ចឹងយើងទៅកែមិនបញ្ហាអ្នកនិពន្ធអ្នកដឹកនាំរឿងគេឲ្យអញ្ចេះគេឲ្យអញ្ចោះហើយមែនតើកម្មដូចគ្នាអញ្ចឹងដែរវាកំណត់ឲ្យចេញមិនមកហេតុវាមិនវាអញ្ចឹង
យើងទៅកែវាមិនកែមិនបានហើយយើងទៅចង់កែវាបានតែកើតទុកនឹងឯងប៉ុន្តែយើងស្ដាប់ប៉ុណ្ណឹងមកអូអញ្ចឹងបដ ாய் អាណាធ្វើអាក្រក់ចឹងអាហ្នឹងលើសអ្វីដែលអាត្មានិយាយអ្នកខ្លះគាត់ស្ដាប់គាត់ចាប់យកចំណុចតែចឹងឯងដោយរឿងការប្រកាន់វាកើតពីចិត្តអីចឹងណាស្ដាប់ស្ដាប់អត់យល់ផ្ញាច់យកត្រឹមប៉ុណ្ណឹងអាហ្នឹងបើយល់ត្រឹមប៉ុណ្ណឹងក្បាលហ្នឹងវាបានតែប៉ុណ្ណឹងដូចជាខន្តីធម៌ឬក៏ការអត់ឱនដូចពាក្យថាវាគ្មានសត្វលោកណាគួរឲ្យមានសេចក្តីខឹងក្រោធហើយយើងថាអញ្ចឹងគេវាយលោកឯងមកគេធ្វើបាបលោកឯងគេយកដីលោកឯងលោកឯងអត់ខឹងដែរទេបើអត់ខឹងបានល្អប៉ុន្តែបញ្ហាមិនមែនមិនដោះស្រាយណាបញ្ហាត្រូវតែដោះស្រាយឧទាហរណ៍ថាវាគ្មានរឿងអីដែលត្រូវភ័យខ្លាចទេជីវិតនេះវាគង់តែស្លាប់កើតហើយធម្មតាគណៈណាក៏មិនគួរភ័យខ្លាចដែរអូអញ្ចឹងបើលោកឯងភ្លុកឡានចុះអឺជ្រុះហើយលោកអភ័យទេតែរឿងភ័យរឿងភ័យរឿងរបស់យើងប៉ុន្តែកាន់តែភ័យខ្លាំងគ្រោះកាន់តែខ្លាំងបើមនុស្ស control ចិត្តបានអាចមានឱកាសលោតអាចមានឱកាសទប់តែងយ៉ាងម៉េចបានឃើញទេពោះរឿងភ័យមិនរឿងដោះស្រាយបញ្ហាណារឿងខឹងក៏មិនរួចដោះស្រាយបញ្ហាដែរណាប៉ុន្តែយើងស្ដាប់តែមួយកណាត់យើងចេះតែបញ្ចប់របស់គេដូចព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់រឿងការចម្រើនមេត្តាមិនមានប្រមាណអញ្ចឹងបុគ្គលណាក៏គួរចម្រើនមេត្តាដែររហូតដល់លោកជនជាសត្រូវនោះគួរចម្រើនមេត្តាដែរក៏ប៉ុន្តែមិនមែនអនុញ្ញាតឲ្យមនុស្សធ្វើអាក្រក់ទេដូចយើងមិនអនុញ្ញាតឲ្យកូនធ្វើអាក្រក់អញ្ចឹងអញ្ចឹងដាក់តនកម្មកូនព្រោះតែការខឹងកូនថាណូព្រោះតែការស្អប់កូនណូព្រោះតែការអនុគ្រោះដូចសំណួរនឹងច្រើនណាស់អាចារ្យខ្លះលួចលុយវត្តធ្លាក់ទៅឯណាអីណាបើមែនទេណាបើមនុស្សមានចិត្តមេត្តាមែនទេថាបើមានវិធីសាស្ត្រយ៉ាងម៉េចថាធ្វើយ៉ាងណាកុំអោយមនុស្សធ្វើអាក្រក់ទាំងអស់នឹងធ្លាក់នរកធ្វើទៀតប៉ុន្តែល្អជាងនឹងទៀតគឺធ្វើយ៉ាងណាកុំអោយមនុស្សអាក្រក់ទាំងអស់នឹងធ្វើអាក្រក់តទៅទៀតហ្នឹងអាហ្នឹងល្អជាងអាយើងបំណងកុំអោយគាត់រងទុកទៀតធ្វើយ៉ាងណាណោដើម្បីឲ្យគាត់ឈប់ធ្វើអាក្រក់តែមែនតាមិនគាត់មនុស្សអាក្រក់ហ្នឹងព្រមអំពើអាក្រក់កាច់ងាប់ភ្លាមភ្លាមមែនចិត្តជាសម្បរោះមិនគិតរឿងចឹងឯងមិនចង់ឲ្យគេងាប់ភ្លាមភ្លាមឯងគឺគិតថាធ្វើយ៉ាងណាណោដើម្បីកុំឲ្យគាត់ធ្វើអាក្រក់តទៅទៀតពីព្រោះកាលណាគាត់ធ្វើអាក្រក់វាអាក្រក់សម្រាប់គួរខ្លួនគាត់ផងវាអាក្រក់សម្រាប់ប្រទេសជាតិផងសម្រាប់សង្គមជាតិផងនៅពេលដែលគាត់កែគាត់បានប្រយោជន៍រស់នៅសុខដល់ខ្លួនគាត់ផងអ្នកដទៃក៏មិនគ្រោះថ្នាក់ដល់សារគាត់ផងជាហើយបានជាព្រះសម្មាសម្ពុទ្ធគ្មានទេសេចក្តីក្រោតខឹងនៅក្នុងព្រះសម្មាសម្ពុទ្ធប៉ុនព្រះអង្គដាក់វិន័យណាមិនឲ្យភិក្ខុធ្វើអំពើនេះអំពើនោះដែលជាអំពើអាក្រក់ប៉ុន្តែមិនមែនដាក់ដោយខឹងបានដាក់ទេមិនមែនទេដាក់ដោយការអនុគ្រោះព្រោះតកូនធ្វើខុសកូននឹងទទួលទុកយ៉ាងនេះយ៉ាងនេះយ៉ាងនេះនឹងអញ្ចឹងដូចគេបង្កើតច្បាប់មានជាប់គុកមានស្អីស្អីអញ្ចឹងវាមិនមែនទល់តាខឹងតែក្រោតឲ្យបានទៅបង្កើតច្បាប់បហាជីវិតដល់គំនុំគុំគួនដល់អត់ទេសង្គមត្រូវរៀបចំអញ្ចឹងបើមិនដាក់ពីនៃដល់មនុស្សអាក្រក់នឹងធ្វើខុសទេវាមិនកើតទេប៉ុន្តែមិនដាក់ដោយចងគំនុំទេព្រោះពេលដាក់ហ្នឹងមានណានៅក្នុងចិត្តលើកតែបុគ្គលអាក្រក់បើធ្វើអញ្ចេះត្រូវជាប់ទោសប៉ុណ្ណេះពេលដាក់ច្បាប់ហ្នឹងមិនដឹងថាណាខ្លះទេអញ្ចឹងវាអត់មានគំនុំគុំគួននៅក្នុងហ្នឹងទេ
ចឹងបើដាក់មិនមានគំនុំគុំគួនទៅច្បាប់នឹងមិនលំអៀងកាលណាច្បាប់ដាក់ដោយការខឹងក្រោតប្រកាសជាលំអៀងរក្សាក្រឹងក្រឹងចឹងគ្រឿងឯក្រឹងសួរថាហេតុអ្វីបានជាពេលដែលយើងពិបាកចិត្តរឿងការសិក្សាបញ្ហាគ្រួសារឬក៏បញ្ហាផ្សេងផ្សេងទៀតនៅពេលដែលយើងទុកចិត្តនរណាម្នាក់ថាគេជាមនុស្សស្មោះត្រង់សម្រាប់យើងមិនយករឿងយើងទៅប្រាប់អ្នកដទៃឬគេអាចជួយផ្ដល់យោបល់សម្រាប់យើងហេតុអ្វីយើងមានអារម្មណ៍ថាធូរស្បើយជាងមុនការរស់នៅត្រូវតែមានមិត្តជិតស្និទ្ធដើម្បីចែករំលែករឿងទុកកង្វល់ក្នុងចិត្តទៅវិញទៅមកមិនសម្រាប់ចែកឲ្យតែគេទេយើងក៏ជាអ្នកគួរប្រឹក្សាយោបល់ដល់គេដែរមិត្តទុកចិត្តគួរតែមានតែកុំច្រើនពេកច្រើនពេកមនុស្សច្រើនមាត់ច្រើនប៉ុន្តែយ៉ាងហោចក៏មានមួយឬពីរអ្នកដែរដែលយើងអាចចែករំលែកបទពិសោធន៍ក្នុងជីវិតបានព្រោះការណាទុកតែឯងវា stress ទៅការសែបគប់មិត្តនឹងសំខាន់ប៉ុន្តែមិត្តដែលប្រពុតនិយាយនឹងមិនមែនមិត្ត fan ច្រើនទៅណាហូកជាវអីជាមិត្តមែនទេអញ្ចឹងបានថ្មឃើញមនុស្សចេះតែធ្វើឲ្យខ្លួនឯងលំបាកទៅលំបាកទៅនិយាយពីជប់លៀងមិនដឹងស្អីមិត្តនេះជប់លៀងមិត្តនោះជប់លៀងមិនទៅមិនកើតទេមិនទៅមិនកើតទេហើយមិនក៏ដាក់គុកខ្លួនឯងឲ្យខ្លាំងម៉េះកាត់បន្ថយខ្លះទៅជីវិតនេះតែយើងទានាគ្រប់យ៉ាងពេកហ្នឹងគន់ហើយជប់លៀងរាល់ថ្ងៃនេះទៅម្ដងម្ដងមានអស់លុយតិចទេហើយជីវិតជាតតឹងទៅតឹងទៅតិចទៅវិធីនេះតិចទៅពិធីនោះនិយាយពីយើងត្រូវការមិត្តហ្នឹងមិនដឹងមិត្តស្អីមែនទេណាអាត្មាឃើញមនុស្សខ្លះហូតដល់ពេលសម្ាក់ធ្វើការងារនៅផ្ទះអត់កើតចុងសប្ដាហ៍ជប់លៀងនេះជប់លៀងនោះមិត្តចេះមិត្តជាប់មិត្តចេះមិត្តចេះដល់មានបញ្ហាគ្រប់ដឹងមិនមែនតែនៅណាផងស្មាចាំពាក្យគ្រូថ្មមួយថាបើគេហៅទៅជួយពេលគេមានតរៈទៅឲ្យលឿនទៅឲ្យលឿនតែបើគេហៅទៅស៊ីទៅឲ្យយឺតគឺមិនបាច់ទៅក៏បានដែរបើគេមានធុរៈទៅឲ្យលឿនប៉ុន្តែបើគេហៅទៅស៊ីទៅជប់លៀងទៅផឹកស៊ីទេទៅឲ្យយឺតឬក៏មិនបាច់ទៅក៏បានដែរពួកគេមិនគ្រោះថ្នាក់អីទេអានឹងយ៉ាងឆានគេខឹងតែបើគេគ្រោះថ្នាក់គេមិនហៅក៏ត្រូវតែទៅដែរនឹងបើមិត្តល្អមិត្តចឹងចឹងណាប៉ុន្តែមិត្តតែក្នុងពិធីជប់លៀងណាអាត្មាថាមិនដឹងមិត្តស្អីមិនរាប់អានហីតាយល់ទេប៉ុន្តែមនុស្សហងៃខ្វល់តែរឿងហ្នឹងតែគេជប់លៀងអីមិនទៅបានអចុងសប្តាហ៍ទៅជប់លៀងហៅទៅផឹកនេះហៅទៅផឹកនោះនៅនេះហៅទៅប៉ុន្តែជិញលើរៀងខ្លួនណាគេហៅមែនប៉ុន្តែជិញលុយរៀងខ្លួននិយាយពីមិត្តនឹងរស់ទៅណាអស់ឯអ្នកខ្លះឈឺក្រឹបមានអសន្នក្រឹបខ្ចីលុយគេ100មិនបានផងពួកយើងមិនស្គាល់វាបែងចែកមិត្តមែនតែនឡើងបានណាដូចវាច្រើនពេកច្រើនពេកហើយជឿថាប្រឡប់ខ្លួនឯងថាអញមានមិត្តច្រើនណាគេរាប់អានច្រើនច្រើនណាមើលដូចអ្នកសិល្បៈស្រុកខ្មែរយើងនឹងខ្វាយហ្វេនគឺគំត្រួតចេញចុះគឺ like ម្ដងម្ដង share like វីដេអូម្ដងម្ដងអ្នកមើលរាប់ពាន់រាប់សិប K នោះធ្លាក់ខ្លួនឈឺក្រឹបដឹងមិនមែនតែនៅណាទេអត់ឃើញទេភាសាអីមិត្តតែក្នុងពិធីជប់លៀងមិត្តតែក្នុងពេលរំរែកមិត្តតែក្នុងទៀមស្រាមិត្តតែក្នុងពេលដើរលេងវាអត់មានមិត្ត
ិនៅក្នុងពេលមានធរៈវាអត់មានឃើញទេអញ្ចឹងមិត្តល្អមានតែមួយតែពីរហ្នឹងច្រើនពេកឲ្យតែមានមិត្តពិតប្រាកដហើយជាមិត្តដែលយើងត្រូវតែយកចិត្តទុកដាក់ជួយគាត់វិញកុំចោលនោះអា100 200ជប់លៀងហ្នឹងណាគ្មានប្រយោជន៍ទេឈឺព្រឹបគ្មានទេបាត់អស់ហើយតែមកឃើញក្នុងសង្គមយើងហ្នឹងហើយពុលមួយមិត្តច្រើនហ្វេនច្រើនគេរាប់អានច្រើនហ្នឹងគេធ្លាក់ខ្លួនក្រឹមគឺបាត់អស់ហើយនិយាយចឹងមិនមែនបានទេថាយើងទៅយកទៅប្រយោជន៍អីគេអត់ទេវាត្រូវតែដូរគ្នាដូរគ្នាទៅវិញទៅមកហើយមិត្តបែបហ្នឹងយើងអាចចែករំលែកបទពិសោធន៍បានណាបាក់ចិត្តអីភាសាជួយគ្នាបានណាគឺហៅថាមិត្តរួមសុខទុក្ខមិនច្រើនទេទោះបីយើងចង់បានច្រើនក៏អត់បានច្រើនទេមិត្តបែបហ្នឹងទោះបីយើងចង់បានច្រើន20 30 40នាក់បើកែមិនក៏រួមបានដែរអាច្រើនហ្នឹងអត់បានទេបានតែ4 10នាក់អាហ្នឹងខ្លាំងឯងអ្នកដែលរួមសុខរួមទុក្ខមិនដែលចោលគ្នានឹងចុះមុំតើយើងធ្វើឲ្យជីវិតរវល់ហល់ថ្ងៃមិនដឹងមិត្តស្អីខ្លះនេះនោះនេះនោះជប់លៀងនេះដើរលេងនោះស្មាមើលទៅថាសុបាយស្មាឃើញតែពិបាកឃើញមនុស្សធ្វើឲ្យតែខ្លួនឯងពិបាករាប់នេះរាប់នេះនោះជប់លៀងនេះចោលមិនបានទេអីមិនហ្នឹងស្មាឃើញតែធ្វើឲ្យតែខ្លួនពិបាកវាអត់ឃើញថាធ្វើជីវិតធូរសោះអើគេអាចថាហ្នឹងមកពីលោកឯងមិនតាន់នៅក្នុងជីវិតបែបហ្នឹងឥឡូវចំណាំមើលទៅបើសិនស្មាទៅវិញស្មាគ្មានមិត្តច្រើនទេតែស្មាត្រូវមានកល្យាណមិត្តត្រូវមានកល្យាណមិត្តត្រូវមានអ្នកដែលចិត្តស្និទ្ធមានគ្រួសារមានបងប្អូនមានមិត្តចិត្តស្និទ្ធប៉ុន្តែមិនមែនបានន័យថាមិនរាប់អានមនុស្សដទៃទៀតទេរាប់អានទូទៅធម្មតាតែអានឹងចិត្តស្និទ្ធចោលម្បានហ្នឹងមិនច្រើនទេសុខន្ធញាមណាសួរថាបូជាដល់បុគ្គលដែលគួរបូជាបូជាមានន័យថាយើង sacrifice យើងគោរពយើងឲ្យរបស់បូជារបស់នេះរបស់នោះដូចជាឪពុកម្ដាយរបស់យើងគ្រូបាទជាយរបស់យើងអ្នកមានគុណរបស់យើងដែលយើងគួរគោរពគួរបូជានឹងឯងឬក៏អ្នកមានគុណធម៌ល្អជាសប្បុរសដែលមនុស្សមានប្រយោជន៍ដល់សង្គមអីចឹងទៅយើងគោរពយើងបូជាសិស្សក្រៅថ្នាក់តើការកាន់និច្ចសិលត្រូវជៀសវាងអ្វីខ្លះហើយបើចង់កាន់សិលនៅថ្ងៃសិលត្រូវជៀសវាងអ្វីខ្លះនិច្ចសិលអត់មានកាន់តែថ្ងៃសិលទេនិច្ចសិលនិច្ចបែរទៅជានិច្ចហ៎បលៃថានិច្ចខ្លាយជាខ្មែរយើងហៅថាជានិច្ចនិរន្តរ៍ forever ឬក៏always ពាក្យថានិច្ចៈនឹងប្រែថាទៀងប្រែថាជានិច្ចជានិរន្តរ៍ខ្មែរយើងប្រើពាក្យជាមួយខាងដើមប៉ុន្តែបាលីថានិច្ចំនិច្ចំបើយើងកាន់ដល់ថ្ងៃសិលវានៅជាអនិច្ចៈសិលឯងអនិច្ចំឯងដូចឈ្មោះថានិច្ចសិលពោះកាន់ជានិច្ចអត់មានថ្ងៃទេអាហ្នឹងហ្នឹងតอมសម្លាប់ថ្ងៃណាក៏មិនគួរសម្លាប់ដែរបើយើងគិតថាសម្លាប់អត់ល្អមិនចឹងមែនថាអូកាន់សិលឯងថ្ងៃសិលអត់សម្លាប់ទេព្រោះសម្លាប់ថ្ងៃសិលបាបសម្លាប់សម្លាប់ខុសពីថ្ងៃសិលវាអត់បាបមែនចឹងណាអោលួចទ្របគេចឹងដែរថ្ងៃនេះថ្ងៃសិលអញតอมលួចមួយថ្ងៃហ្នឹងរួចតែមួយថ្ងៃណាអញទៅធ្វើចោលទៀតមែនទេ
វាត្រូវតែតមតរហូតនឹងឯងព្រោះយើងយល់ថាហ្នឹងវាមិនល្អដូចយើងយល់ថាល្មួកអញ្ចឹងព្រោះវាស្អុយវាកាក់ខិចអីថ្ងៃថ្ងៃសិលអញអត់ស៊ីល្មួកទេខុសពីថ្ងៃសិលអញស៊ីម្ដងតែមិនអញ្ចឹងអោលួយប្រពន្ធកូនគេអីអញ្ចឹងណាហេថ្ងៃនេះអញថ្ងៃសិលអញមិនទៅប៉ះប្រពន្ធកូនគេទេខុសពីថ្ងៃសិលអញវត្តទាំងអស់មែនអញ្ចឹងណាយើងយល់ថាហ្នឹងវាមិនល្អអកុហកគេអញ្ចឹងដែរថ្ងៃនេះថ្ងៃសិលអញមិនកុហកទេចាំមើលតខុសពីថ្ងៃណាអញដើរបោកប្រាស់គេទៀតហ៎មិនអញ្ចឹងទេបើយល់ថាការកុហកបោកប្រាស់មិនល្អត្រូវទៅពីចិនិចហ្នឹងហើយអទឹកសវឹងស្រាអីអញ្ចឹងដែរបើគិតថាផឹកសវឹងវាអត់ល្អមិនតមតថ្ងៃសិលទេថ្ងៃណាក៏យើងតមដែរហ្នឹងហៅថានិច្ចសិលអញ្ចឹងមាន5ហ្នឹងមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងការមិនកុហកបោកប្រាស់មិនផឹកគ្រឿងសវឹងគ្រឿងញៀនអីហ្នឹងហើយស្រីមុំកណាមិនយល់ត្រង់ឧបេខាសហកតៈមនោវិញ្ញាណធាតអហេតុកៈកុសលវិបាកចិត្តម្រេចបានជាកើក្នុងសុគតិដែលខ្វះបុណ្យអញ្ចឹងអានឹងវាអញ្ចឹងទីមួយឆ្លើយថាអានឹងវាអញ្ចឹងបានជាឈ្មោះអញ្ចឹងហើយអញ្ចឹងហ្នឹងព្រោះតែចិត្តហ្នឹងវាមានអញ្ចឹងបានសត្វលោកហ្នឹងវាខុសគ្នានឹងឯងសុគតិវាផ្ទុយនឹងទុគតិទុគតិប្រែថាដំណើរមិនល្អគឺបដិសន្ធិនៅក្នុងអបាយភូមិជាតរក់ជាប្រែតដរិឆានសុរកាយជាងកំណាត់បែបហ្នឹងហៅថាទុគតិចាប់ពីមនុស្សឡើងហៅថាសុគតិពីយើងប្រើចំពោះលោកសង្ឃហៅថាសុគតសុគតហ្នឹងណាដំណើរល្អដំណើរល្អក៏ពិតមែនប៉ុន្តែបុណ្យវាខ្វះកើតមកថ្លង់កើតមកពិការកើតមកមិនល្អចឹងណាបនវាអត់គ្រប់ដូចយើងទិញរបស់មកវាអត់គ្រប់សិតរបស់វាចឹងប៉ិនឈ្មោះវានៅតែល្អចឹងឧទាហរណ៍ថាដូចឡានចឹងម៉ាកស្អីម៉ាកល្អនោះប៉ិនទៅទិញមកវាអត់គ្រប់គ្រឿងដល់គ្រប់គ្រឿងប៉ិនសួរម៉ាកហ្នឹងម៉ាកអីម៉ាកនៅល្អតើដូចមនុស្សចឹងគឺជាកំណត់សុគតិប៉ុន្តែដោយសារវាខ្វះបុណ្យបានវាខ្វះនេះខ្វះនោះហ្នឹងអញ្ចឹងមិនមែនថាឲ្យតែបានមនុស្សហ្នឹងវាសិតតែល្អទាំងអស់ទេឬថាដូចនៅអរិយប្រទេសដូចជាអូស្ត្រាលីដូចជាអាមេរិកអីចឹងមនុស្សដែលច្រើនគេថាប្រទេសហ្នឹងប្រទេសគេប្រជាធិបតេយ្យប្រទេសគេមានច្បាប់ល្អកើតនៅហ្នឹងមានសំណាងថាអញ្ចឹងណាប៉ុន្តែមានសំណាងអីអ្នកខ្លះកើតមកឆ្កួតកើតមកអីចឹងប៉ុននៅតែជាជនជាតិអូស្ត្រាលីចឹងកាត់ឲ្យចេញពីអូស្ត្រាលីមិនកើតទេណាអញ្ចឹងកំណើតមនុស្សជាសុគតិនៅតែជាសុគតិតែវាខ្វះបុណ្យចឹងឧទាហរណ៍អញ្ចឹងសួរមួយទៀតថាតើបាសបាសិការសាសល5មានកិច្ចសង្រួមដែរឬអត់សង្រួមឬអត់ស្រេចលើយើងទេចង់សង្រួមក៏យើងល្អសម្រាប់ខ្លួនឯងទៅមិនចង់សង្រួមក៏អត់អីទេកុំឲ្យតែសម្លាប់គេកុំឲ្យតែខុសតែប៉ុណ្្នឹងទៅសានិច្ចសិលចង់នៅរំនៅច្រៀងចង់នៅលោតអន្ទាក់ចង់នៅលេងកីឡាធម្មតាអត់បញ្ហាអីទេកុំឲ្យតែខុសថា5ហ្នឹងតែបើយើងចង់សង្រួមទៀតគឺថាវាមិនលះហិចលះហាយពេកអាហ្នឹងសិលធម៌របស់យើងផ្សេងសង្រួមអីផ្សេងផ្សេងរឿងពិខុសងទេតែ it's a must វាជា compulsory not optionalនឹងសម្រាប់ពិខុសងបើកុហកសង្រួមមិនសង្រួមរឿងខ្លួនឯងទេប៉ិនកុំច្រឡំណាដូចអ្នករសាសិល8សិល10អីជួនកាលទៅគាត់
គាត់យល់ថាខ្លួនទៅត្រូវតែសង្រួមអញ្ចឹងទៅធ្វើឲ្យវាជាប់ form មួយទៀត form មួយទៀតអូតើកាលណាសាសិលអីត្រូវសង្រួមចេះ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 